វាគមន៍និងស្ដាប់តម្រុយឆ្នោតខ្មែរប្រចាំថ្ងៃ ដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ។ តម្រុយឆ្នោតខ្មែរនៅថ្ងៃនេះ គឺថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2025 ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ97 31 64 37សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខ OS admin មាន2គ្រាប់គឺ OS ខ្ទង់20និង90សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរ គឺមានលេខ881គុណ554គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបាន។ ជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបងប្អូនជួបតែសំណាងអានឹងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។